គោរពនឹងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងថ្មីនេះយើងឃើញថាក្រុមហ៊ុន Xiaomi បានធ្វើការបញ្ចេញ smartphone ស៊េរី K ប្រកួតបាទមាន Redmi K30 Pro ហើយនិង Redmi K30 Pro ដែរប៉ុន្តែវាជា Zoom Edition អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការនិយាយអំពី spec ត្រួសរបស់ Redmi K30 Pro និង Redmi K30 Pro Zoom Edition នេះយើងនិយាយអំពីតម្លៃពួកវាយើងនឹងនិយាយអំពី feature ពួកវាមួយចំនួនផងដែរបាទអញ្ចឹងយើងតាមដានទាំងអស់គ្នាបាទអញ្ចឹងមុននឹងខ្ញុំចាប់ផ្ដើមខ្ញុំចង់សួរបងប្អូនទាំងអស់គ្នាថាតើបងប្អូនទាំងអស់គ្នាសុខសប្បាយដែរឬទេព្រោះអីបងប្អូនទាំងអស់គ្នាដឹងហើយថាសង្គមរបស់យើងសពថ្ងៃនេះវាយ៉ាងម៉េចបាទអញ្ចឹងមិនត្រឹមតែនៅខ្មែរយើងទេគឺជាលក្ខណៈសកលតែម្ដងទាំងនៅថៃទាំងនៅលើពិភពលោកនិយាយចំទៅពិភពលោកទាំងមូលតែម្ដងបាទអញ្ចឹងខ្ញុំអត់មានអីទីបងប្អូនទាំងអស់គ្នាខ្ញុំមានតែពាក្យសួរសុខទុក្ខតែប៉ុណ្ណឹងហើយមានតែពាក្យជូនពរឲ្យបងប្អូនទាំងអស់គ្នាធ្វើម៉េចឲ្យរួចផុតពីគេហៅថាអបទ្រពចង្រៃទាំងអស់នោះបាទអញ្ចឹងខ្ញុំពិតជាមិនចង់ឲ្យរឿងទាំងអស់នោះកើតឡើងនៅលើប្រទេសយើងទេមិនថាប្រទេសយើងទេគឺមិនចង់ឲ្យវាកើតឡើងជាលក្ខណៈសកលតែម្ដងបាទអញ្ចឹងវាពិតជាធ្វើឲ្យមនុស្សជាតិពិបាកក្នុងការរស់នៅពិបាកក្នុងការរកស៊ីពិបាកនិយាយចំទៅគឺរស់នៅនឹងតែម្ដងបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនដឹងហើយថាវិធានការពួកវានឹងយ៉ាងម៉េចបាទអញ្ចឹងបងប្អូនចូលអនុវត្តទាំងអស់គ្នាអូខេអញ្ចឹងឥឡូវនេះយើងចូលនិយាយអំពីប្រធានបទរបស់យើងតែម្ដងអំពី Xiaomi Redmi K30 Pro និង Redmi K30 Pro Zoom Edition បាទអញ្ចឹងទាំងពីរហ្នឹងគឺបំពាក់កម្លាំងម៉ាស៊ីនដូចគ្នាបងប្អូនមានទំហំអេក្រង់ដូចគ្នាបងប្អូនមាន RAM និងមានអង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីនហ្នឹងដូចគ្នាបាទម៉ាស៊ីនពួកវាហ្នឹងគឺវារត់ជាមួយនឹង Snapdragon 865បាទដែលជាម៉ាស៊ីនដ៏ខ្លាំងរបស់ Qualcomm នៅក្នុងឆ្នាំ2020នេះតែម្ដងហើយវាមាន RAM ចាប់ពី 6GB នៅលើ Xiaomi Redmi K30 Pro ធម្មតាហើយមាន 8GB នៅលើ Redmi K30 Pro Zoom Edition បាទអញ្ចឹងគាត់តែខុសគ្នាតង់ចំពោះ RAM តិចតួចបាទអញ្ចឹងចំពោះអង្គផ្ទុកទិន្នន័យពួកវាហ្នឹងគឺចាប់ពី 128GB រហូតដល់ទៅពី56វាអត់ដល់512ទេបងប្អូនបាទអញ្ចឹងចំពោះ RAM ចំពោះម៉ាស៊ីនពួកវាគឺតែមួយគឺខ្លាំងមែនទែន Xiaomi Redmi K30 Pro មួយនេះបាទអញ្ចឹងបើសិនជាបងប្អូនលេងហ្គេមគឺត្រូវតែម្ដងហើយចំពោះគេហៅថាអេក្រង់របស់ Xiaomi Redmi K30 Pro និង30 Pro ច្រឡំហៅកន្លែងហ្នឹងខ្ញុំណាបាទអញ្ចឹងទាំងពីរហ្នឹងគឺមានទំហំអេក្រង់ដូចគ្នាបងប្អូនដែលមានទំហំអេក្រង់គឺ 6.67 អ៊ីងជាមួយនឹងបច្ចេកវិទ្យា OLED ហើយមានកម្រិតបង្ហាញហ្នឹងបានត្រឹម Full HD+ បាទអញ្ចឹងគឺ HDR10 support ទៀតប៉ុន្តែវាបានត្រឹមតែ 60Hz តែប៉ុណ្ណោះបាទអញ្ចឹងវាជារឿងចម្លែកមែនទែនសម្រាប់ខ្ញុំព្រោះអី Redmi K30 ធម្មតាដែលមិនមែនជា Pro ណាបាទគឺអេក្រង់ 120Hz ប៉ុន្តែវាជា IPS LCD បាទអញ្ចឹងម៉ាស៊ីនពួកវាហ្នឹងក៏ស្ទើរដែរ Snapdragon 730G នៅលើ Redmi K30 ធម្មតាណាប៉ុន្តែអានេះគឺយើងchơiចំពោះ Series Pro ពួកវាបាទអញ្ចឹងអេក្រង់ពួកវាហ្នឹងគឺវាស្តង់ដារតែហើយវាមិនអន់ទេប៉ុណ្ណឹងបាទអញ្ចឹងល្អមែនទែនបើសិនជាបងប្អូនសួរខ្ញុំថាLCD 120Hz និង AMOLED 60Hz មួយណាល្អជាងខ្ញុំគិតថាខ្ញុំប្រហែលជាសម្រាប់ចិត្តរើសយកគេហៅថា OLED 60Hz ហើយបាទអញ្ចឹងទោះបីវាមិនបាន refresh លឿនក៏ដោយប៉ុន្តែខ្ញុំចូលចិត្តការបង្ហាញពណ៌របស់ Samsung OLED បាទអញ្ចឹងអេក្រង់របស់ Redmi K30 Pro និងតដែលខ្ញុំនិង Zoom Edition ហ្នឹងគឺមកពី Samsung បងប្អូនបាទអញ្ចឹងគឺល្អមែនទែនការបង្ហាញពណ៌ពួកវាហ្នឹងគឺពិតជា smooth ល្អមែនទែនបាទអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងអេក្រង់ពួកវាហ្នឹងគឺមានទំហំដូចគ្នាបាទប្រើបច្ចេកវិទ្យាអេក្រង់ដូចគ្នាបងប្អូនបាទ OLED HDR10 support ទៀតបាទអញ្ចឹងវាពិតជាល្អមែនទែនហើយវាអត់មាន noise ទេបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនដែលគេហៅថាមិនចូលចិត្ត noise ចង់បានអេក្រង់កែមតកែមអញ្ចឹងទៅបាទអញ្ចឹង Redmi K30 Pro មួយនេះគឺជាជម្រើសដ៏ល្អមែនទែនព្រោះអីតម្លៃពួកវានឹងនៅចិនទេខ្ញុំអត់ដឹងថានៅខ្មែរយើងប្រហែលទេប្រហែលជាវាល្បាក់ហ្នឹងដែរដូចជាចាប់ផ្ដើមពី400ឡើងទៅបាទអញ្ចឹងចាប់ផ្ដើមពី$400នេះយើងបាន Snapdragon 865បងប្អូនយើងបាន6ទៅ 128GB 6GB RAM ណាបាទអញ្ចឹង 128GB ចំពោះ memory ពួកវាប៉ុន្តែអត់មាន runtime memory ទេបាទអញ្ចឹងនេះគឺជាម៉ាស៊ីនពួកវាអេក្រង់ពួកវាក៏ល្អម៉ាស៊ីនពួកវាក៏ខ្លាំងដែរអញ្ចឹងមិនថាបងប្អូនយកទៅធ្វើស្អីទេ
ទាំងពីរហ្នឹងគឺខ្លាំងដូចគ្នាលេងហ្គេមមកកប់ដូចគ្នាបងប្អូនមើលវីដេអូទៅមកលុយដូចគ្នាគ្រាន់ថាវាអត់មានអេក្រង់ refresh rate ខ្ពស់តែប៉ុណ្ណោះបាទអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំគិតថាវាអត់ចោតជាបញ្ហាអីប្រហែលទេបាទអញ្ចឹងគឺប៉ុណ្ណឹងគឺអូខេណាស់ទៅហើយដោយសារតម្លៃវាចាប់ផ្ដើមត្រឹមតែ$400ជាងនិយាយដល់កាមេរ៉ារបស់ Xiaomi Redmi K30 Pro និង Redmi K30 Pro Zoom Edition មួយនេះគឺស្ទើរតែដូចគ្នាទៅហើយបាទអញ្ចឹង main sensor ប្រវេនឹងមានទំហំ64 megapixel ដោយប្រើ Sony sensor បាទអញ្ចឹងវាខុសពី64 megapixel នៅលើ Realme X50 បាទអញ្ចឹង Realme X50 គឺគេប្រើ Samsung sensor បាទអញ្ចឹងនេះគឺជា Sony sensor បាទអញ្ចឹងវាប្រហែលជាខុសគ្នាតិចតួចដែរចំពោះគុណភាពរូបភាពអញ្ចឹងទៅបាទអញ្ចឹង Sony sensor វាទូលំទូលាយជាងបាទអញ្ចឹងមិនថា Samsung sensor វាអន់ទេប៉ុន្តែគ្រាន់ថាដូចខ្ញុំនិយាយអញ្ចឹងវាទូលំទូលាយជាងវាមានអ្នកប្រើច្រើនជាងបាទអញ្ចឹងកាលណាមានអ្នកប្រើច្រើនជាង developer ក៏គេនេះដែរបងប្អូនយល់កន្លែងហ្នឹងណាបាទដូចជា GK អញ្ចឹងទៅគេ support ជាមួយនឹង Sony sensor ច្រើនបាទអញ្ចឹងវាមានគេហៅថា lens ទី2ហ្នឹងមានទំហំ13 megapixel ជា ultra wide angle lens ទាំងពីរនឹងតែម្ដងអត់មានខុសគ្នាទេចំពោះទំហំ megapixel main sensor ពួកវាចំពោះទំហំ megapixel ultra wide angle ពួកវាខុសគ្នាត្រង់ lens telephoto ពួកវាតែប៉ុណ្ណោះដោយ Xiaomi Redmi K30 Pro Zoom Edition មួយនេះមានទំហំ8 megapixel ចំពោះ lens zoom ពួកវាហើយវាក៏អាច zoom បាន 3x ផងដែរដោយ Redmi K30 Pro ធម្មតា zoom បានត្រឹមតែ 5x តែប៉ុណ្ណោះហើយមានទំហំត្រឹមតែ5 megapixel ហើយ lens មួយទៀតហ្នឹងគឺជា lens សម្រាប់ធ្វើការកាត់ portrait ដែលយើងហៅថា sensor time of flight sensor Redmi K30 Pro ទាំងពីរស៊េរីនេះមានទំហំថ្មដូចគ្នាបងប្អូនគឺនៅត្រឹម4700 mAh ហើយវាក៏មានបច្ចេកវិទ្យាសាកលឿនដែរដែលវា support រហូតដល់ទៅ33 W បាទអញ្ចឹងវាអាចសាកពី 0% រហូតដល់ទៅ 100% ហ្នឹងត្រឹមតែ63នាទីតែប៉ុណ្ណោះបាទអញ្ចឹង1ម៉ោងជាងតិចតួចទេបាទអញ្ចឹង63នាទីហ្នឹងហើយ1ម៉ោងជាងបាទអញ្ចឹងវាមាន USB Type C វានៅតែមានរុនដុតកាសអញ្ចឹងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចូលចិត្តកាសបាទអញ្ចឹងនេះគឺជា smartphone ល្អពួកអីតម្លៃពួកវាហ្នឹងក្រោមគេហៅថា Xiaomi Mi 10គាត់បើដែរវាមិនក្រោមឆ្ងាយទេវាក្រោមតិចតួចដែរដូចជាទាំងពីរស៊េរីនេះណាបាទអញ្ចឹងចាប់ផ្ដើមពី$400ជាងរហូតដល់ទៅ$500ជាងហើយវាក៏មានបច្ចេកវិទ្យាដោះសោននៅលើអេក្រង់ហ្នឹងផងដែរដែលយើងហៅថា on display fingerprint scanner ជាភាសាអង់គ្លេសមួយទៀតហ្នឹងគឺល្អដែរវាមានប្រព័ន្ធការពារទឹកកម្រិត IP53 បាទអញ្ចឹងវាមិនបាន IP68 ដោយ smartphone ថ្លៃៗទេប៉ុន្តែវាអូខេដែរវាការពារទឹកបានដែរប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងវាមិនមែនជាកម្រិតការពារទឹកបែបខ្ពស់ណាបាទអញ្ចឹងឃើញថាប៉ុណ្ណឹងគឺអូខេណាស់ទៅហើយដោយសារតែ smartphone មួយនេះគេប្រើ motor pop ពីក្នុងមកបាទអញ្ចឹងសម្រាប់កាមេរ៉ាខាងមុខពួកវាបាទអញ្ចឹងតែកាលណាគាត់ដាក់ប្រព័ន្ធការពារទឹកIP68 ទៅវាអត់កើតបាទអញ្ចឹងវាចន្លោះអីចឹងណាវាអាចចូលទឹកដែរបាទអញ្ចឹងវាក៏មាន mono speaker វាអត់មាន stereo speaker ទេបងប្អូនវាមាន NFC ហើយវារត់ជាមួយនឹង Android 10នៅក្នុងប្រអប់តែម្ដងជាមួយនឹង MIUI 11របស់ក្រុមហ៊ុន Xiaomi បាទអញ្ចឹងយើងឃើញថាតម្លៃពួកវានឹងគឺអូខេបើសិនជាបងប្អូនចង់បានម៉ាស៊ីនដែលខ្លាំងសម្រាប់ទឹកលុយប៉ុណ្ណេះណាបាទអញ្ចឹងយើងឃើញថាអត់ទាន់មាន smartphone ណាដែលមានតម្លៃប៉ុណ្ណឹងទេRealme X50 បាក់400ជាងដែរបាទអញ្ចឹងប្រហែលជាគាត់បើជាងណា Realme X50 បានអេក្រង់ 90Hz ណាម៉ាស៊ីន Snapdragon 865ដូចគ្នាប៉ុន្តែគេប្រើអីគេ Samsung sensor អូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់និយាយបាទអញ្ចឹងចំពោះតម្លៃពួកវាហ្នឹងដូចខ្ញុំនិយាយអញ្ចឹងទាំងពីរហ្នឹងល្បាក់ចាប់ពី$400រហូតដល់ទៅ$500បាទអញ្ចឹងចាំមើលដល់ខ្មែរយើងចាក់ស្ដែងមើលតើវាអញ្ចឹងមែនដែរឬក៏អត់បាទអញ្ចឹងពេលនេះសូមគិតជំរាបលាបងប្អូនប៉ុណ្ណឹងសិនជំរាបលា